ស្លាប់មន់ជ្រក់ល្ហុងជ្រក់ល្ហុងហើយទៅសាក់បងប្អូនបងសំឡាញ់ថ្ងៃនេះបងអាយុ65ឆ្នាំហើយបងណាវ៉េតប៉ាពីបងណាវ៉េតប៉ាពីពីពីគូពីពីអូ Happy birthday Happy birthday to you Happy birthday to you Happy birthday Happy birthday Happy birthday to you Merci beaucoup thank you អរលីសាជូនប៉ាប៉ាកូនអរលីសាជូនប៉ាប៉ាពីនំមានសុខភាពល្អឆ្នាំទៅហិញអោយបានបានអីគេនិយាយភាសាខ្មែរនិយាយបានទេបានអញនិយាយអរគុណថ្ងៃនេះថ្ងៃ65ឆ្នាំរបស់បងអូនសូមជូនពរបងឲ្យបងមានសុខភាពល្អជាដំបូងហ្នឹងអូនអរគុណដល់ប្តីស្រឡាញ់របស់អូនដែលតែងតែមើលថែកូននឹងអូនដោយបានគេហៅថាល្អផុតឲ្យអូនអត់មានអ្វីជូនពរបងទេហើយក៏អត់មាននំទៅហ្វាយដែរអញ្ចឹងប៉ុន្តែសំខាន់គឺទឹកចិត្តដែលអូនខំធ្វើនេះជាទឹកចិត្តរបស់អូនចឹងហើយអាសេចក្តីស្រឡាញ់អូនទាំងប្រមាណអូនដាក់ចូលទៅក្នុងអាហារដែលអូនបានធ្វើជូនបងជូនគ្រួសារហ្នឹងហើយអូនសូមអរគុណគ្រប់យ៉ាងដែលអូនមាននៅក្នុងថ្ងៃនេះទោះបីអូនមិនមែនមានទ្រព្យសម្បត្តិច្រើនមែនប៉ុន្តែអូនមានសុភមង្គលនៅក្នុងគ្រួសារជាមួយនឹងកូនមួយស្វាមីណាអរគុណអូខេបបាប់ពន្យាហើយអូមិនខំគេខ្ញុំសុខសាន់បាទអានេះមកសួរស្ថានភាពអ្វីដូចជាអង្គុយជា personal អត់ទេអរគុណបងប្អូនទាំងអស់គ្នាបានអរគុណទៀតឡើយបាយកណ្ដៅបងប្អូនខាន់ពេកជូបជូបបងប្អូនជ្រូករបស់ខ្ញុំចឹងណាបងប្អូនណាបងប្អូននេះជាម្ហូបគេថាហ្វាយរបស់ប្តីខ្ញុំណាគាត់ឬត្រែកថ្ងៃនេះហើយណាបងប្អូនណាដល់អាយុរបស់គាត់ហើយ65ឆ្នាំណាបងប្អូនហើយមិនមាន special ម្ហូបអីទេមានតែម្ហូបធម្មតាតែប៉ុណ្ណឹងណាបងប្អូនចាមានតែផ្លែឈើនិងស្លាប់មាន barbecue អញ្ឆាបន្លែ cherry orange mango ជ្រក់សាឡាត់ចាមានតែប៉ុណ្ណឹងបងប្អូនអើយសូមអញ្ជើញមកញ៉ាំទាំងអស់គ្នាចាឥឡូវគឺដល់ម៉ោងញ៉ាំហើយបងប្អូនស្លាក់មន់មាន3មុខបងប្អូនអានេះអាបតបអានេះអាគលអានេះចំបងប្អូននេះចឹងណាខ្ញុំត្រូវការអានេះត្រូវការចំស្លាក nhậm đầy
ែតឪពុកកុំបើគេងលុបបាត់មានទឹកហើយស្អាតចាស់ទួយចាំយូរពេកចាំយូរពេកគេងលុបបាត់អណាកូនសាឡាត់បងប្អូនយើងញ៉ាំបាយហើយយើងញ៉ាំសាឡាត់លេងមួយបាត់ណាបាទស្វាមីខ្ញុំអស់ប្រហែលរៀលប៉ា20-30រៀលញ៉ាំផ្អែមម្ដងអស់តែ30រៀលទេបងអូនហូបអាទៀតណាឆាប់សោយទៅនិតមានយើងញ៉ាំនៅផ្ទះខ្លួនឯងឆ្ងាញ់ជាងអស់បងអូនហើយមកហូបមកកណោបបោស្លាប់មន់អត់តា10រៀលជាងទេបងប្អូននេះស្លាប់មន់នោះទៅសក់ពីមរៀលហេណាមេត្រូលុបមួយពីរសាឡាត់ប៉ុណ្ណាអស់ពីកតោហ្នឹងអស់ហ្នឹងពីកតោសាឡាត់ហ្នឹងខ្ញុំបូនទេ10ទៀតពីកតោសាឡាត់ហ្នឹងក៏ថាដល់5នាទីហ្នឹងហើយហ្វាត់ប្តីខ្ញុំផ្លែឈើនេះគឺធំខ្លាយដែរហ្នឹងផ្លែឈើនេះអស់10រៀលជាងខ្ជិលហើយណាជើរីមកកត់មកនេះណាអឺហឺមួយរៀលយ៉ាងគិតទៅប៉ែតប្តីម្ដងញ៉ាំអត់អស់50ដុល្លារមិនដែរកំពើអូយក្រោយមកលាវតហកតបីចៃនេះបងប្អូន3ថងហ្នឹងណា5ដាប់រៀលមួយដាប់រៀលញ៉ាំពីទឹកហ៎វាស្ប៉េសាយើងទិញរបស់សាប់ស្ប៉េសាទាំងអស់អស់សាច់មាន់ក៏ស្ប៉េសាឈើរីក៏ស្ប៉េសាសាឡាត់ពូ special អញ្ចឹងយើងញ៉ាំរបស់ special ទាំងអស់ហ្នឹងថ្ងៃ Fat
ស្វាមីសរុបទៅធ្វើនេះធ្វើមិនអស់30ដុល្លារផងសบายចិត្តដែរហូបនៅក្រៅមិនពេញមាត់ញ៉ាំគឺយកមកកំណត់កញ្ចក់មកកញ្ចក់ហ្នឹងវាឆ្ងាញ់ហ៎អាមកចិត្តមកកញ្ចក់ហ្នឹងឯងវាឆ្ងាញ់ហ្នឹងណាចាំឆាមរណភ័យចាក់ចោលតែពេលវេលាដើរលឿនដល់ដឹងភ្លេចខ្លួន65ឆ្នាំបាត់ហើយចាំមិនណាគេញ៉ាំមិនញ៉ាំអូនហ្នឹងអូយសាច់មិនញ៉ាំបងប្អូនណាខ្ញុំចូលចិត្តអាចុងកូនកែកូនអញចូលចិត្តអាចុងដែរអីម៉ាមីហើយមកឥឡូវចង់ឡើងអាក់មីហ្នឹង stress គេម៉ាមីគាត់ចង់បានម៉ាមីបាញ់ណាអីគេនោះអស្ប្រែអរទៅមកអត់ទេគេក៏បានមកកាលីសាគូនចឹងដែរអានឹងគេធ្វើឲ្យយើងមកយកមកយើងអត់នេះអ
ញ៉ាំហើយយកនេះជ្រងលេងណាជ្រងไอ้พี่ตู่อัปปาเกลញ៉ាំក៏ហត់ដែរចាហើយញ៉ាំហត bạn đã nhìn nhầm nhìn lọt nhầm tần nào tần nhầm tần tần loạn tần loạn tần nào chứ nhầm tần lạc tần loạn về nhắn tận ứng ไปทางยามได้คือเรียนจบคือเรียนไปញ៉ាំបាយតាណាប់ដូចថៃរងថ្ងៃទៅអត់រួចទេ
ំប្រស្មារតីនឹងគឺចោលទៅដែរហើយនិយាយខ្លួនឯងមានឲ្យឆ្នាំបូនញ៉ាំអត់ណាអានេះក៏វាចង់ដែរឡានយើងធ្លាប់ញ៉ាំបណ្ដាញ៉ាំមិនដឹងឆ្ងាញ់តែប្រតែវាតលន់ពួកបងប្អូនយើងញ៉ាំបណ្ដាពីខាងយើងបងមកបាច់មាសិនបាយដល់មូលចឹងហើយមកទៅញ៉ាំទីទៅសូសទៅអីទៅទៅហើយទៅញ៉ាំបាយរបស់ខ្ញុំចូលប៉ិននេះបាទបាទទុកអាកប់អបនេះអស냠어떤쪽대좀몇몇곡나와봐몇대리야곡마방번등어크니야 See you next video Bye bye Nam phải đó Alicia, chạy em nói không? Aku